So love what? Love what you want to eat? មកហូបទៅលប់មក កញ្ញាក្តាប់ក្តាប់ជួបជាមួយនឹងក្មេងប្រុសដ៏ស្រស់ស្អាតលក់គូឆាយនៅខេត្តសៀមរាបសេងឈៀង អញខ្លាំងអូយឡងស្ងាញ់ What's your name? My name is Rita កូនអ្នកលក់លតឆានៅខេត្តសៀមរាបម្នាក់ពិតជាធ្វើឲ្យខ្ញុំជិះឡានភ្លាមពីទីក្រុងភ្នំពេញមកមើលគាត់ដោយសារវីដេអូនេះ Food in Asia so that means Asia have a lot of food right Yeah. so this food is ranked number 50 ឆាសុត យកលប់ឆាសតអត់ដាក់បន្លែអត់ដាក់អីទេ That's it Yeah so which one you want to recommend to straight ស្អាតលតឆាសុត which one lopឆាសត Yeah. this one Yeah. but no vegetable No vegetable no way No no way no ចាំមិញចង់ប្រេងគាត់ឥឡូវគាត់ស្គាល់គាត់ហើយគាត់ចេះអង់គ្លេសប៉ុណ្ណាគាត់បកកែលក់ប៉ុណ្ណាព្រោះអ្នកនរគ្នាបានឃើញខ្ញុំដាក់វីដេអូមុនហ្នឹងគឺវីដេអូ TikTok ដែលពូគាត់ឬក៏ប៉ាគាត់អ្នកផងអញ្ចឹងណាឥឡូវយើងធ្វើជាជនបរទេសឲ្យក្តាប់ចូលមុនជាជនបរទេសអញ្ចឹងណាឥឡូវក្តាប់ជាអង់គ្លេសមុនតោះ hello អូខេតោះក្តាប់ជាអង់គ្លេស and are you with the train or not with the train yeah what's your name my name is Lâm Seng Chiang but you can call me Seng Chiang អូសេងឈៀងចោះសេងឈៀងអត់ចង់សួរមកឈ្មោះវិញហ៎ and what's your name What's your name my name is Rita អូតំញអ្នកចេះអង់គ្លេសលយស្លោអូខេអញ្ចឹងឥឡូវយើងមកញ៉ាំលតឆាពីឆាយកឥឡូវពូសាក់និយាយមួយកន្លែងដូចពួកបរទេសដែលពូឃើញក្នុង TikTok អូខេតោះឥឡូវកន្លែងនិយាយមុនកន្លែងអ្នកលក់1 2 3 and are you with the train or not with the train You vegetarian okay so do you like meat or without meat with meat okay so I recommend you number sound and number 1 and the meat this one Okay so how much for one okay so like example this one is rice noodle with egg so 5,000 real Okay so vegetarian what kinds of food that she gonna I eat recommend you number 9 and number 10 and Oh. the vegetarian this one Okay vegetarian so love what Love, what you want to eat? មកហូបទៅលប់មក Ê, sao mà love ball ở đây mạng kia Okay so since 1987 Okay CNN travel នៅដល់គ្នានិយាយទៅ50 of the best street food in Asia អញ្ចឹងនេះគឺជា CNN Travel ដែលគាត់ជាប់លេខ50សម្រាប់ Street Food in Asia អ្នកទាំងអស់គ្នាអស្ចារ្យមែនទែនអ្វីដែលសំខាន់ឥឡូវដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងកន្លែងលក់គូឆាយក៏ដូចជាលតឆាគ្រួសារមួយនេះនិយាយទៅបានល្បីទៅដល់ស្រុកក្រៅហើយអ្វីដែលសំខាន់គាត់មានកូនដែលជួយឲ្យគាត់កាន់តែល្បីថែមទៀតដែលគាត់ពិតជាចង់ថាអូខេគឺមនុស្សដែលមានចំណេះដឹងពិតប្រាកដគាត់និយាយបានគាត់ធ្វើបានគាត់រស់រាយរាក់ទាក់មាន traveler ក៏ដូចជា vlogger បរទេសជាច្រើនបានមកថតជាមួយគាត់ខ្ញុំពិតជាសរសើរក្មេងប្រុសម្នាក់នេះហ្មង so this one and this one is good number 9 and number 10 so number 9 and number 10 is just the same but number 9 have 1 chive cake and number 10 have 2 chive cake. Okay, so this one is $2.25. So have egg too, right? Just one egg and but 2 chive cake. Okay. What you want to eat? Here we go. 9 or 10? លតឆា លប់ឆាសត ឆាសុត យកលប់ឆាសតអត់ដាក់បន្លែអត់ដាក់អីទេ That's it. Yeah. So which one you want to recommend to straight ស្អាតលតឆាសុត which one? Lopឆាសត Yeah. this one Yeah. but no vegetable. No vegetable? No way. No, no way. No way because don't know how to speak English. Okay, so no vegetable. This one but no vegetable. Yeah, yeah. My location is next to the bank, Canada Bank, Yes. Silvertown Road, and next to Pop Street. Next to Pop Street. Yes. Okay, so why you want like tourism to come eat your food? So that my restaurant become popular. Okay, but it tastes good or not? Very good. Very good. Yes. Why you know very good?
because I turned 4. អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមកជួយគ្រប់គ្រងព្រោះអីលតឆាក៏ដូចជាគូឆាខ្ញុំញ៉ាំលើកទី1ប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាពិតជាឆ្ងាញ់ខ្លាំងមិនមែនឆ្ងាញ់ធម្មតាទេហើយគាត់លក់តាំងពី1980ម៉ានមិញខ្ញុំមើលហ្នឹងប៉ុន្តែចង់ប្រាប់ថាលក់យូរឆ្នាំមែនតើហើយគាត់មានសាខារហូតដល់2ឬ3នៅសៀមរាបអញ្ចឹងណាហើយសម្រាប់ខ្ញុំញ៉ាំហ្នឹងគឺនៅក្រោយកាណាឌីយ៉ានៃ Pub Street យើងហ្នឹងហើយបើសិនជាអ្នកទាំងអស់និយាយទៅទល់មុខ Zendo ហ្មងបើសិនជាអ្នកទាំងអស់គ្នាមកសៀមរាបកុំភ្លេចមកសាកជាមួយនឹងគូឆាយក៏ដូចជាលតឆារបស់គាត់ឆ្ងាញ់ខ្លាំងហើយខ្ញុំមកថតដំបូងហ្នឹងគឺមិនមែនដោយសារដឹងថាលតឆាឆ្ងាញ់ទេគឺដោយសារតែគាត់មានកូនប្រុសម្នាក់ឈ្មោះសេងឈៀងដែលអ្នកទាំងអស់គ្នាឃើញហ្នឹងចង់និយាយថាពូកែ work ពោហាមែនតែនហើយអ្វីដែលសំខាន់គាត់ចេះអង់គ្លេសដែលពួក vlogger ក៏ដូចជា traveler ខាងពួកបរទេសគាត់ផុសក្នុង TikTok ច្រើនដែលវា viral វីដេអូហ្នឹងណាអញ្ចឹងខ្ញុំពិតជាសុំតសើអញ្ចឹងបើសិនជាមានបងប្អូនណាមកលេងខេត្តសៀមរាបមកអាចសាកបានជាមួយនឹងលតឆាក៏ដូចជាគូឆាយដ៏ឈ្ងុយឆ្ងាញ់នៅខាងគ្រួសារលតឆាកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងបងប្អូន ឆ្ងាញ់ខ្លាំងណាស់ហើយមើល ឆ្ងាញ់ខ្លាំងអូយឡើងឆ្ងាញ់ So love what Love. what you want to eat មកហូបទៅ love មក កញ្ញាក្តាប់ជួបជាមួយនឹងក្មេងប្រុសដ៏ស្រស់ស្អាតលក់គូឆាយនៅខេត្តសៀមរាប សេងឈៀង ឆ្ងាញ់ខ្លាំងអូយឡើងឆ្ងាញ់ What's your name My name is Rainniedara កូនអ្នកលក់លតឆានៅខេត្តសៀមរាបម្នាក់ពិតជាធ្វើឲ្យខ្ញុំជិះឡានភ្លាមពីទីក្រុងភ្នំពេញមកមើលគាត់ដោយសារវីដេអូនេះ Food in Asia so that means Asia have a lot of food right Yeah. so this food is ranked number 50 ឆាសុត យកលតឆាសតអត់ដាក់បន្លែអត់ដាក់អីទេ That's it Yeah so which one you want to recommend to straight ស្អាតលតឆាសុត which one the tasted Yeah. this one Yeah. but no vegetable No vegetable no way No no way No ចាំមិញចង់ប្រេងគាត់ឥឡូវគាត់ស្គាល់គាត់ហើយគាត់ចេះអង់គ្លេសប៉ុណ្ណាគាត់បកកែលក់ប៉ុណ្ណាព្រោះអ្នកនរគ្នាបានឃើញខ្ញុំដាក់វីដេអូមុនហ្នឹងគឺវីដេអូ TikTok ដែលពូគាត់ឬក៏ប៉ាគាត់អ្នកផុសអញ្ចឹងណាឥឡូវយើងធ្វើជាជនបរទេសឲ្យក្តាប់ចូលមុនជាជនបរទេសអញ្ចឹងណាឥឡូវក្តាប់ជាអង់គ្លេសមុនតោះ hello អូខេតោះក្តាប់ជាអង់គ្លេស and are you with the train or not with the train yeah what's your name my name is Lâm Seng Chiang but you can call me Seng Chiang សេងឈៀងចោះសេងឈៀងអត់ចង់សួរមកឈ្មោះវិញហ៎ and what's your name What's your name my name is Rainniedara តំញអ្នកចេះអង់គ្លេសលយស្លោអូខេចាំឥឡូវយើងមកញ៉ាំលតឆាពីឆាយកឥឡូវពូសាក់និយាយមួយកន្លែងដូចពួកបរទេសដែលពូឃើញក្នុង TikTok អូខេតោះឥឡូវមួយកន្លែងនិយាយមុនកន្លែងអ្នកលក់1 2 3 and are you with the train or not with the train You vegetarian okay so do you like meat or without meat with meat okay so I recommend you number sound and number 1 and the meat this one Okay so how much for one okay so like example this one is rice noodle with egg so 5,000 real Okay so vegetarian what kinds of food that she gonna I eat recommend you number 9 and number 10 and Oh. the vegetarian this one Okay vegetarian so love what Love. So, What you want to eat? មកហូបទៅ love មក Ê, sao mà love ball ở đây mặt kìa Okay so since 1987 1987 Okay CNN travel នៅដល់គ្នានិយាយទៅ50 of the best street food in Asia អញ្ចឹងនេះគឺជា CNN travel ដែលគាត់ជាប់លេខ50សម្រាប់ street food in Asia អ្នកទាំងអស់គ្នាអស្ចារ្យមែនទែនអ្វីដែលសំខាន់ឥឡូវដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងកន្លែងលក់គូឆាយក៏ដូចជាលតឆាគ្រួសារមួយនេះនិយាយទៅបានល្បីទៅដល់ស្រុកក្រៅហើយអ្វីដែលសំខាន់គាត់មានកូនដែលជួយឲ្យគាត់កាន់តែល្បីថែមទៀតដែលគាត់ពិតជាចង់ថាអូខេគឺមនុស្សដែលមានចំណេះដឹងពិតប្រាកដគាត់និយាយបានគាត់ធ្វើបានគាត់រស់រាយរាក់ទាក់មាន traveler ក៏ដូចជា vlogger បរទេសជាច្រើនបានមកថតជាមួយគាត់ខ្ញុំពិតជាសរសើរក្មេងប្រុសម្នាក់នេះហ្មង so this one and this one is good number 9 and number 10 so number 9 and number 10 is just the same but number 9 have 1 chive cake and number 10 have 2 chive cake. Okay so this one is $2.25 so have egg too right Just one egg and but 2 chive cake. Okay
What you want to eat? Here we go. 9 or 10. รสชา หลอดชาสด รสชาสด เยอะหลอดชาสดอันดับปลายอันดับอ้อยเย่ That's it? Yeah. So which one you want to recommend to strength out? รสชาสด Which one? หลอดชาสด Yeah. This one Yeah. but no vegetable No vegetable? No way No, no way. No way because don't know how to speak English. Okay. So no vegetable. This one but no vegetable Yeah. Yeah. Yo. My location is next to the bank Canada Bank Yes. Silvertown Road and next to Pop Street Next to Pop Street. Yes Okay. So why you want like tourism to come eat your food? so that my restaurant become popular Okay. But it tastes good or not? very good Very good. Yes. Why you know very good? because I taste before អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមកជួយគ្រប់គ្រងព្រោះអីលតឆាក៏ដូចជាគូឆាខ្ញុំញ៉ាំលើកទី1ប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាពិតជាឆ្ងាញ់ខ្លាំងមិនមែនឆ្ងាញ់ធម្មតាទេហើយគាត់លក់តាំងពី1980ម៉ានមិញខ្ញុំមើលហ្នឹងប៉ុន្តែចង់ប្រាប់ថាលក់យូរឆ្នាំមែនតើហើយគាត់មានសាខារហូតដល់2ឬ3នៅសៀមរាបអញ្ចឹងណាហើយសម្រាប់ខ្ញុំញ៉ាំហ្នឹងគឺនៅក្រោយកាណាឌីយ៉ានៃ Pub Street យើងហ្នឹងហើយបើសិនជាអ្នកទាំងអស់និយាយទៅទល់មុខ Zendo ហ្មងបើសិនជាអ្នកទាំងអស់គ្នាមកសៀមរាបកុំភ្លេចមកសាកជាមួយនឹងគូឆាក៏ដូចជាលតឆារបស់គាត់ឆ្ងាញ់ខ្លាំងហើយខ្ញុំមកថតដំបូងហ្នឹងគឺមិនមែនដោយសារដឹងថាលតឆាឆ្ងាញ់ទេគឺដោយសារតែគាត់មានកូនប្រុសម្នាក់ឈ្មោះសេងឈៀងដែលអ្នកទាំងអស់គ្នាឃើញហ្នឹងចង់និយាយថាពូកែ work ពោហាមែនតែនហើយអ្វីដែលសំខាន់គាត់ចេះអង់គ្លេសដែលពួក vlogger ក៏ដូចជា traveler ខាងពួកបរទេសគាត់ផុសក្នុង TikTok ច្រើនដែលវា viral វីដេអូហ្នឹងណាអញ្ចឹងខ្ញុំពិតជាសុំតសើអញ្ចឹងបើសិនជាមានបងប្អូនណាមកលេងខេត្តសៀមរាបមកអាចសាកបានជាមួយនឹងលតឆាក៏ដូចជាគូឆាដ៏ឈ្ងុយឆ្ងាញ់នៅខាងគ្រួសារលតឆាកុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងបងប្អូន ឆ្ងាញ់ខ្លាំងណាស់ហើយបើ ឆ្ងាញ់ខ្លាំងអូយឡើងឆ្ងាញ់